ហើយថ្ងៃនេះមានរបស់ផ្សេងយ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងខ្នាយហ្នឹងហើយខ្នាយមួយប្រភេទនេះគេហៅថាប្រភេទខ្នាយតាន់ហ្នឹងហើយចិត្តល្អហ្មងតាន់តាន់តែម្ដងតាន់ពេញ 100% តែម្ដងហ្នឹងហើយហើយធំនេះមិនមែនស្នាមប្រេះទេគឺស្នាមសរសៃរបស់វាទេឯស្រោបស្រោបជាមួយលោហៈធាតុហ្នឹងហើយលោហៈធាតុនេះជាលោហៈធាតុបុរាណចេញពីកាក់ហ្នឹងហើយហ្នឹងហើយថ្ងៃនេះមានរបស់ផ្សេងយ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងខ្នាយហ្នឹងហើយខ្នាយមួយប្រភេទនេះគេហៅថាប្រភេទខ្នាយតាន់ហ្នឹងហើយចិត្តល្អហ្មងតាន់តាន់តែម្ដងតាន់ពេញ 100% តែម្ដងហ្នឹងហើយហើយធំនេះមិនមែនស្នាមប្រេះទេគឺស្នាមសរសៃរបស់វាទេហើយស្រោបស្រោបជាមួយលោហៈធាតុហ្នឹងហើយលោហៈធាតុនេះជាលោហៈធាតុបុរាណចេញពីកាក់ហ្នឹងហើយ